ដំណើរជីវិតយើងដូចជិះឡានយើងជិះយូរៗទៅវាអស់សាំងយ៉ាងណាជីវិតយើងនឹងយូរៗទៅវាខ្សោយបុណ្យយើងតើយើងត្រូវធ្វើបុណ្យថែមបើមិនចឹងទេដូចដើមឈើដែលវាអស់ជាតិអស់ជើវាផ្លែផ្កាវាទូចទូចវាក្តាប់វាក្តៀបបានផលតិចចឹងបើយើងឆ្លៀតពេលធ្វើអំពើល្អគោរពប្រណិប័តឪពុកម្ដាយធ្វើទានថ្វាយផ្កាសមាធិស្ដាប់ធម៌ធ្វើចិត្តឲ្យជ្រះថ្លាមានមេត្តាកុំមួម៉ៅក្តៅក្រហាយខឹងស្អប់ចំណែនបណ្ដឹងប្រជែងឆ្លោះប្រកែកជាបតិចផ្ដាសានឹករឿងដែលនាំឲ្យមួម៉ៅសៅមងចិត្តអស់អានឹងដូចវាហួតហែងប៉ុនប៉ុនវាមានហើយនឹងក៏ពេលខ្លះប្រើមិនបានដោយសារចិត្តយើងវាមួម៉ៅសៅមងទៅប៉ុនវាមិនងាយឲ្យផលអានឹងឧបមាដូចថាដើមឈើនឹងវាខ្សត់ទឹកឲ្យភ្លើងឆេះទៅចឹងដែលដូចថាប៉ុនយើងតិចយើងមួម៉ៅក្តៅក្រហាយហ្នឹងដល់អញ្ចឹងវាមានផលផ្លែផ្កាយល្អជីវិតហ្នឹងយើងទៅរៀនដូរចិត្តដូរអារម្មណ៍ដូរការគិតរៀនមកធ្វើអំពើល្អប៉ុនកសលបោះជ្រះវត្តវាសម្អាតពុទ្ធរូបថ្វាយផ្កាដាក់បាតចែកទានព្រលឹមឡើងធ្វើបន់រឿយៗបន្តិចបន្តិចប្រចាំថ្ងៃកុំឲ្យយើងចាំ4 10 20ឆ្នាំជួនកាលមួយជីវិតធ្វើបន់ចែក4 5ដងខាតទៅយូរពេកបន់ត្រូវធ្វើប្រចាំថ្ងៃដូចយើងពោះព្រំស្រោចតំណាំតំណោចយើងអញ្ចឹងបើមិនអញ្ចឹងក្រៀមស្វិតជីវិតហ្នឹងរត់ទៅចេះតែខោចទៅខោចទៅវត្តបានដាក់ទឹកដាក់ជីពោះព្រំជីវិតហ្នឹងឲ្យវាស្រស់ហើយនិយាយពីរឿងជាគៀងវិញវាអស់ប្រេងសេវសេវទៅរកវាលែងបានមួម៉ៅសៅហ្មងហួតកាន់តែខ្លាំងអាហ្នឹងឧបមាដូចថាទឹកតិចហើយខែក្តៅទៀតចឹងដូចថារើមរះអំពីបាបឬក៏ថាវិវវល់វក់ហ្នឹងគឺត្រូវឆ្លៀតពេលធ្វើបុណ្យឲ្យចិត្តជ្រះថ្លាអាហ្នឹងទើបបានចម្រើនត្រឡប់មកវិញបើមិនចឹងទេវាដួលវាដេកវាបាក់ស្រុតបាក់ស្រឹបទៅមួម៉ៅសៅហ្មងបុណ្យចាស់នោះក៏មិនសូវមានបុណ្យថ្មីនេះក៏មិនសូវបានធ្វើវាដុនដាបទាំងផ្លូវកាយផ្លូវចិត្តចឹងរៀនធ្វើចិត្តឲ្យជ្រះថ្លាស្ដាប់ធម៌ឲ្យមានសមាធិប្រឹងធ្វើអំពើល្អនឹងយើងធ្វើឲ្យជីវិតនឹងបានស្រស់ឡើងបន្តិចម្ដងតិចម្ដងចឹងឧបសគ្គក្នុងចិត្តពេលជួបរឿងមិនល្អណាមួយបុគ្គលដែលមិនបានអប់រំបញ្ញាមកក៏សោកសៅស្ដាយស្រណោះរំលឹករំលើកមិនព្រមដោះលែងខ្លួនឯងឲ្យផុតពីរឿងនោះឡើយបុគ្គលនោះបានអស់សណ្ដោងយករឿងអាក្រក់អាក្រក់នោះតាមខ្លួនជានិច្ចហើយវាក៏តាមលោកបន្លាចចិត្តរបស់បុគ្គលនោះរឿយរឿយបុគ្គលនោះមានតែភាពភ័យខ្លាចតក់ស្លុតរហូតដល់ថ្នាក់ជាប់គាំងលែងដើរទៅមុខរួចទៀតក៏មានបាបចាស់បានឲ្យផលអ្នកក៏ជួបរឿងមិនល្អហើយបើចិត្តអ្នកមួម៉ៅសៅមងទៀតចិត្តនោះពោពេញដោយបាបបុណ្យរកផ្លូវចូលមិនឃើញឡើយហើយវាធ្វើឲ្យបញ្ហានោះកាន់តែដុនដាបទៅដុនដាបទៅចិត្តមួម៉ៅសៅមងដែលកើតឡើងក្នុងចិត្តនោះបានទៅបិទខ្ទប់បុណ្យចាស់ផងបុណ្យថ្មីផងធ្វើមិនឲ្យងាយឲ្យផលឡើយរៀនទទួលរៀនដោះស្រាយរៀនទទួលខុសត្រូវរៀនព្រមតាមបុណ្យរៀនទុកឱកាសឲ្យបុណ្យកុសលថ្មីថ្មីកើតឡើងក្នុងចិត្តអ្នកខ្លះផងធ្វើទានតាមធនធានដល់ព្រះរតនត្រ័យព្រះពុទ្ធពធព្រះសង្ឃជាទីពឹងទីរលឹករក្សាសិលមើលថែមេដាបិតាស្ដាប់ធម៌ចម្រើនបញ្ញាចម្រើនចិត្តមេត្តាបុណ្យកុសលថ្មីថ្មីនោះក៏អាចជួយអ្នកឲ្យបានធូរស្បើយពីសេចក្តីទុក្ខបានខ្លះដែរហើយវាក៏ជួយបើកឱកាសដល់បុណ្យចាស់ចាស់ឲ្យមកឲ្យផលផងដែរអ្នកណាក៏ជួបបញ្ហាគ្រាន់តែខុសគ្នាត្រង់របៀបគិតរបៀបឆ្លើយតបនឹងបញ្ហានោះប៉ុណ្ណោះអ្វីអ្វីមិនទៀងទាត់ទេកើតហើយរលត់ទៅវិញគ្រប់យ៉ាងកើតឡើងព្រោះមានហេតុគ្រប់គ្រាន់មិនមែនជារឿងចៃដន្យទេពេលមានហេតុរឿងក៏កើតឡើងពេលអស់ហេតុរឿងក៏រលត់ទៅវិញមេឃរាំងមេឃភ្លៀងមេឃរាំងមេឃភ្លៀងជាដំណើរនៃធម្មជាតិគ្មានអ្នកណាខាត់បានទេពេលមានលក្ខខណ្ឌគ្រប់គ្រាន់មេឃក៏ភ្លៀងចុះមកពេលអស់ហេតុនាំឲ្យភ្លៀងមេឃនោះក៏រាំងទៅវិញជីវិតសត្វលោកក៏ដូចគ្នាពេលមានបុណ្យឲ្យផលក៏ជួបរឿងល្អល្អរកស៊ីមានបានឡើងលៀបឡើងយោះតែពេលបុណ្យអស់ទៅទ្រព្យសម្បត្តិលៀបយោះទាំងនោះក៏រលាយសាបសូន្យទៅទោះយំខាត់យ៉ាងណាក៏ខាត់មិនបាន កម្មមុណាវត្តតិលោកោសត្វលោកប្រព្រឹត្តទៅតាមកម្មរបស់ខ្លួនរួមទាំងកម្មចាស់ផងកម្មថ្មីផងបើអ្នកបានសាងល្អច្រើនពីអតីតជាតិមកបុណ្យកុសលនោះជាពូជនៃសេចក្តីសុខនាពេលបច្ចុប្បន្នតែសេចក្តីសុខនោះមិនថិតថេរទេអាចនឹងរបូតទៅវិញបើអ្នកមិនខិតខំសាងបុណ្យថ្មីៗជាគ្រឿងជំនួយបន្ថែមអ្វីៗក្នុងលោកមិនទៀងមិនអាចទុកចិត្តបានត្រូវផ្លាស់ប្ដូរមួយប្រព្រឹត្តភ្នែកក៏ថាបានចូលកុំប្រកាន់មាំឡើយបើត្រូវផ្លាស់ប្ដូរត្រូវតែរៀនទទួលស្គាល់ការពិតកំណត់ដឹងថាវាដល់ពេលត្រូវប្រែប្រួលឆ្លៀតពេលធ្វើបុណ្យដាក់ទានចិញ្ចឹមមេដាបេដាចម្រើនមេត្តាចម្រើនទឹកចិត្តត្រជាក់កុំឲ្យចិត្តមានគំនុំគុំគួនច្រើនរៀនយកព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកស្ដាប់ធម៌ចម្រើនបញ្ញារៀនរំលឹកដល់រឿងល្អល្អរឿងបុណ្យកុសលឲ្យបានច្រើនចិត្តអ្នកនឹងច្រើនដោយភាពត្រជាក់ត្រជុំមិនសូវមានសភាពក្តៅក្រហាយឡើយក្នុងធម៌ហ្នឹងបុណ្យកុសលដែលយើងធ្វើហ្នឹងដូចជាអំពងការពារអញ្ចឹងខ្យល់បក់មកក៏វាអត់ងាយនឹងរលត់ដែរអំពើល្អសេចក្តីមិនប្រមាទការធ្វើកុសលផ្សេងផ្សេងមានទឹកចិត្តមេត្តាស្រឡាញ់រាប់អានអញ្ចឹងដូចថាយើងមានអីមកបិទណាផ្ទះយើងវាមានអញ្ចឹងណាអញ្ចឹងខ្យល់ភ្លៀងអត់សូវចូលមកទេប៉ុន្តែបើអ្នកដែលខ្វះបុណ្យថ្មីអានឹងដូចផ្ទះឆ្លោះភ្លៀងក៏មកក្តៅក៏ចូលដែរថាអញ្ចឹងជីវិតនឹងអត់សូវមានសេចក្តីសុខទេដោយសារបុណ្យនឹងវាអត់គ្រប់គ្រាន់អញ្ចឹងឃើញយើងឃើញអ្នកខ្លះកើតក្នុងពោះម៉ែតែមួយប៉ុន្តែអ្នកខ្លះសុកទៅអ្នកខ្លះមិនសូវសុកចឹងមែនទេញោមណាអ្នកខ្លះរកស៊ីធូអ្នកខ្លះរកស៊ីតឹងហើយអ្នកខ្លះគេសុករហូតទៅមិនសូវមានរឿងអីទេអ្នកខ្លះហ្នឹងដដាបដួសផុតពីមួយចូលមួយប៉ុន្តែពោះម៉ែតែមួយទេហ្នឹងហើយបុណ្យពីជាតិមុនហ្នឹងវាហ្នឹងហើយត្រូវហើយមួយបុណ្យពីជាតិមុនមួយបុណ្យបច្ចុប្បន្នបើឧទាហរណ៍ថាគាត់ខ្វះបុណ្យចាស់ប៉ុន្តែគាត់បានប្រឹងធ្វើបុណ្យថ្មីបុណ្យហ្នឹងជួយទប់បានខ្លះឧទាហរណ៍ថាត្រូវរងគ្រោះ10អញ្ចឹងទៅមានបុណ្យថ្មីជួយទប់ខ្លះវារៀងប្រសាទខ្លះទប់ទល់បានខ្លះនៅក្នុងធម៌លោកប្រើពាក្យឧបបិលកកម្មមានន័យថាបុណ្យចូលទៅទប់ស្កាត់បាបយើងនិយាយភាសាសាមញ្ញអញ្ចឹងចុះហ្នឹងហើយឧទាហរណ៍ថាបាបវាត្រូវឲ្យផលអញ្ចឹងវាមានបុណ្យហ្នឹងដូចជាណាដូចជាអានាងឬក៏លបងឬក៏សោអញ្ចឹងណាអញ្ចឹងបើចោលមកលួចក៏វាត្រូវឆ្កឹះឆ្កៀលមកមកចុះបើវាបាត់ក៏បាត់តិចដែរអញ្ចឹងណាដោយសារមានបុណ្យហ្នឹងជួយហ្នឹងហើយជូនបុណ្យជូនកុសលណាញោមណាបាទស្ដីសុខចម្រើនទាំងអស់គ្នានៅក្នុងធម៌តែដើម្បីឲ្យខ្លួនយើងបានសុខអ្នកដតីជំវិញបានសុខហើយអត់សូវមានសត្រូវសម្បូរមិត្តត្រជាក់ចិត្តលោកឲ្យចេះផ្សាយមេត្តាជំហានទី1គឺចេះផ្សាយមេត្តាដល់ខ្លួនឯងអ្នកដែលមានមេត្តាហ្នឹងជាមនុស្សត្រជាក់អត់សូវឆេះអត់សូវឆេះទឹកទឹកហ្នឹងហើយហើយបានរៀនផ្សាយមេត្តាដល់ក្រុមគ្រួសារឥឡូវថាទាំងអស់គ្នាសូមឲ្យក្រុមគ្រួសារខ្ញុំបានសេចក្តីសុខរួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហ្នឹងហើយបើនៅក្នុងវត្តលោកឲ្យផ្សាយមេត្តាដល់ភិក្ខុសាមណេរក្នុងវត្តសូមឲ្យព្រះសង្ឃគ្រប់ព្រះអង្គក្នុងវត្តបានសុខរួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហើយបានផ្សាយមេត្តាដល់ទេវតាទេវតានៅវត្តក៏មានទេវតានៅផ្ទះយើងក៏មានខ្មែរយើងហៅជួយថាជំនាញផ្ទះអញ្ចឹងឯងញោមណាហ្នឹងហើយអញ្ចឹងបានសូមឲ្យទេវតាថែរក្សានៅផ្ទះខ្ញុំនឹងនៅវត្តអាត្មានឹងបានសុខរួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហើយបានផ្សាយដល់អ្នកជិតខាងសូមឲ្យអ្នកភូមិខ្ញុំបានសុខរួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហើយបានផ្សាយដល់អ្នកបងប្អូនផ្សាយដល់លោកគ្រូអ្នកគ្រូសូមឲ្យលោកគ្រូអ្នកគ្រូបានសុខកុំឲ្យមានទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យហើយនឹងបងប្អូនទាំងអស់រៀនផ្សាយដល់មិត្តភ័ក្តិសូមឲ្យមិត្តភ័ក្តិខ្ញុំបានសុខរួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យពង្រីកសេចក្តីស្រឡាញ់ព្រំដែននៃសេចក្តីស្រឡាញ់ហ្នឹងតិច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 ទៅជាពិសេសញោមធ្វើការងារសូមឲ្យមេខ្ញុំបានសក់រួចផុតពីទុក្ខកុំឲ្យមានពៀកុំឲ្យមានភ័យពីព្រោះថាមេខឹងហើយយើងឆេះហើយបើបងប្អូនទាំងអស់គ្នាមានមេត្តាច្រើនអ្នកណាគេអ្នកតិចដំបូងគេខ្លួនយើងដូចជាយើងមានឆាប់ឬក៏ជ្រោក្រោមម្លប់ទៅជឹងទៅឆៃអញ្ចឹងវាតិចល្អហើយមានរឿងរាវអត់សូវច្រឡោទេនៅក្នុងធម៌លោកឧបមាដូចជាទឹកបើឧទាហរណ៍ថាទឹកតាមមួយកែវគេដាក់អំបិលមកក្តាប់ទៅទឹកនឹងប្រៃទេប្រៃប៉ុន្តែបើឧទាហរណ៍ទឹកមួយស្រះយកអំបិលមកក្តាប់ទៅបងប្រៃទេអត់ទេយ៉ាងណាអ្នកដែលមានចិត្តតិចល្អហ្នឹងណាឧបមាដូចជាមនុស្សទឹកមួយមួយស្រះអញ្ចឹងអនុមោទនាលី5យ៉ាងហ្នឹងព្រះអង្គសម្ដែងថាបើកុលបុត្រណាបានបំពេញកុលបុត្រហ្នឹងនឹងបាននៅសេចក្តីចម្រើនពលីទី1លោកហៅថាញាតិពលីសង្គ្រោះញាតិមានទ្រព្យធ ធនអីអាចជួយបានជួយពេលញាតយើងមានទុកណាប៉ុន្តែជួយបើញាតណាខ្ចីលុយសងអានឹងឲ្យខ្ចីទៀតចោះមិនអីទេប៉ុន្តែបើញាតណាខ្ចីមិនសងកុំឲ្យខ្ចីឲ្យបដ ாய் ទៅអញ្ចឹងណាជៀសវាងអីគេខ្ញុំជៀសវាងអីជៀសវាងខូចចិត្តហើយនឹងទី2លោកហៅអតិថិពលីប្រែថាចេះទទួលភ្ញៀវដូចថាកុំឲ្យគំរោះគំរើយកំមេកំមើមុខមិនឲ្យក្រោយមិនមើលអញ្ចឹងឯងខ្ញុំណាអានឹងអត់ចម្រើនទេរស់ស៊ីមិនឡើងទេចេះទទួលភ្ញៀវដល់ទី3ពពៈបេតពលីចេះធ្វើបុណ្យរំលឹកដល់ញាតិដូចថាយើងមិនភ្លេចគុណណាកូនចៅណាដែលឆាប់ភ្លេចអត់ទៅមុខឆ្ងាយទេទៅជួបអ្នកនេះផ្សេងអូអានឹងតែម៉ែឪវាមិនដែលដឹងអីផងអញ្ចឹងអប្រិស័យហ្មងគេអត់ចង់រាប់រយប៉ុន្តែបើឧទាហរណ៍ទេគាត់នឹងល្អណាស់មានពូមានមីងនោះធ្លាប់ជួយវានៅដឹងវាទៅរាល់ឆ្នាំឧទាហរណ៍អញ្ចឹងណាដល់ខែមនសន្នទៅអាត្មាមាននៅស្រុកមួយក្មេងប្រុសហ្នឹងញោមស្រីអាត្មាជួយឲ្យវារៀនសូត្រវាក្រម៉ែឪវាឡើងស្នោតធ្វើស្រែដល់ពេលវារៀនសូត្របានចេះដឹងមានប្រាក់ខែប្រាក់ថ្ងៃមានឡានអីជិះដល់ខែមនសន្នទៅវាមកហើយវាមកដូចថាយកផ្លែឈើយកអីយកអីមកជូនអញ្ចឹងណានឹងជាការដឹងគុណអ្នកណាដឹងអញ្ចឹងណាចម្រើនណាទៅមុខលូតទៅឆ្ងាយហើយនឹងទី4លោកហៅថារាជពលីមានន័យថាយើងដឹងគុណរាជការយើងបង់ពន្ធជូនរដ្ឋហើយនឹងទី5ទេវពលីមានន័យថាធ្វើបុណ្យហើយយើងចេះឧទ្ទិសជូនទេវតាយើងរាប់អានទេវតាអើយខ្ញុំជូនបុណ្យថ្ងៃនេះខ្ញុំបានមកធ្វើបុណ្យនៅវត្តជូនបុណ្យទេវតាណាអនុមោទនាបុណ្យខ្ញុំហើយសូមឲ្យបានសេចក្តីសុខចុះពេលយើងមានចិត្តទូទនស្រឡាញ់គេគេក៏រាប់អានយើងវិញដែរអញ្ចឹងណាហ្នឹងហើយអនុមោទនាប្រារព្ធហេតុអីក៏ដោយឲ្យតែអាចធ្វើបុណ្យបានឧទាហរណ៍ថាដល់ខួបកំណើតខួបឪពុកម្ដាយឬក៏ដល់អីខួបអាពាហ៍ពិពាហ៍ចាឧទាហរណ៍អញ្ចឹងណាដល់ខែដល់ឆ្នាំអញ្ចឹងធ្វើបុណ្យណាឲ្យបានចិត្តជ្រះថ្លាអាហ្នឹងបើយើងប្រៀបធៀបទៅឧបមាដូចថាយើងដាំដើមឈើយើងស្រេចទឹកដាក់ជីអញ្ចឹងណាឬក៏អ្នកខ្លះទៀតចុះស្មានថាឧទាហរណ៍យកសពអាក្រក់ចុះឬក៏យកសពឃើញម៉ែឃើញឪអីចឹងណាអញ្ចឹងមកធ្វើបុណ្យទៅកុំឲ្យយកសពអាក្រក់ហើយនៅបាក់ចិត្តនៅបាក់ចិត្តទៅវាធ្វើឲ្យវាមួម៉ៅវាកើតបាបអញ្ចឹងណាមានរឿងអីណាមិនសប្បាយចិត្តអីចឹងមានការបូជាប្រតនត្រ័យឬក៏មកថ្វាយអង្គមព្រះឬក៏អីចឹងហ្នឹងយើងឆ្លៀតណាហ្នឹងហើយបើនៅសម័យពុទ្ធកាលមានលោកសេដ្ឋីអនាថបណ្ឌិតនោះគាត់តែចៅលេងតុក្កតាឲ្យវាបែកតុក្កតាធ្វើពីដីដីអិតហើយយំចៅនឹងយំហើយបានលួងចៅថាចៅអីកុំយំចាំតាធ្វើបុណ្យឧទ្ទិសកុសលឲ្យតុក្កតាបែកហ្នឹងតាមពិតតុក្កតានោះវាមានចិត្តវិញ្ញាណអីមែនទេប៉ុន្តែបានជាអារម្មណ៍នាំឲ្យនិមន្តព្រះសង្ឃជាមួយព្រះសម្មាសម្ពុទ្ធជាប្រធានគេនឹងហាន់រាប់រយអង្គទៅធ្វើបុណ្យឧទ្ទិសឲ្យតុក្កតាហ្នឹងណាអញ្ចឹងបានព្រះអង្គប្រារព្ធរឿងហេតុហ្នឹងថាយើងយកស្អីមកជាអារម្មណ៍ហើយយើងធ្វើបុណ្យបានយើងធ្វើទៅដើម្បីចំណេញមកយើងបើយើងមិនព្យាយាមធ្វើបុណ្យកុសលទេជីវិតហ្នឹងវាទៅហើយដល់ថ្ងៃណាមួយវាអស់ព្រេងដូចជាគៀងអញ្ចឹងណាហើយយើងតវ៉ាអត់បានយ៉ាងបានបុណ្យបានកុសលណាបានស្ដីសុខស្ដីចម្រើនទាំងអស់គ្នាអនុមោទនាមានបុណ្យកុសលបង្កើតជាមនុស្សកើតដោយមហាកុសលមានន័យថាបុណ្យចាស់ឲ្យផលបើមិនមានបុណ្យចាស់ឲ្យផលទេកើតក្នុងកំណើតក្រមហើយអត់បានមកជាមនុស្សទេព្រោះមនុស្សអាចរៀនសូត្រចេះដឹងខុសដឹងត្រូវបានសត្វអីដឹងតិចតួចហើយបើធ្លាក់ទៅក្រមទៀតរត់តែអត់ដឹងមានតែសោយទុកសោយលំបាកប៉ុន្តែកំណើតជាមនុស្សនេះសោយសុខខ្លះសោយទុកខ្លះពីព្រោះយើងធ្លាប់សន្សំបុណ្យខ្លះបាបខ្លះអញ្ចឹងជីវិតហ្នឹងវាដំណើរហ្នឹងវាឡើងចុះឡើងចុះប៉ុន្តែបើកូនហ្នឹងបានម៉ែឪជីដូនជីតានាំឲ្យចេះធ្វើបុណ្យពីក្មេងទៅបានបុណ្យថ្មីជួយហើយឧបមាដូចថាយើងដាំដំណាំហើយមានលបងអញ្ចឹងវាមិនសូវមានសត្វមកស៊ីបុណ្យថ្មីការអប់រំណែនាំចរិយាមារយាទល្អពេលបច្ចុប្បន្នហ្នឹងដូចលបងលោកហៅថាសិលបើកូនណាក្មួយណាមានសិលចរិយាសមរម្យត្រឹមត្រូវគួរឲ្យជ្រះថ្លាអាហ្នឹងចម្រើនណាស់ជីវិតហ្នឹងដូចថាក្នុងសួនហ្នឹងមានលបងអញ្ចឹងទៅដំណាំវាអត់សូវខូចខាតណាប៉ុន្តែបើកូនចៅណាចងេចងាងកោងកាចចើងម៉ើងឆ្មើងឆ្មៃណាមិនចាំបាច់តែអ្នកក្រៅគេមិនចូលចិត្តទេតែក្នុងគ្រួសារឯងក៏គេមិនចូលចិត្តដែរអញ្ចឹងទៅណាមកណាគេអត់ជ្រះថ្លាអានេះមិនកើតទេចរិតអន់ណាអញ្ចឹងណាហើយតែមនុស្សចរិតអន់ហ្នឹងភាសាយើងធម្មតាហើយចរិតអន់ភាសាសពភាសាក្នុងធម៌ហៅថាមនុស្សអត់សិលអូយទៅមុខអត់ឆ្ងាយទេអញ្ចឹងបានបើមានកូនមានចៅណែនាំឲ្យដូចថាស្គាល់បុណ្យស្គាល់បាបស្គាល់គុណស្គាល់ទោសឲ្យចេះចរិតរឹតពីថ្លៃថ្នូរអាហ្នឹងមនុស្សក៏ស្រឡាញ់ទេវតាក៏ចូលចិត្តដែរដំណើរជីវិតយើងដូចជិះឡានយើងជិះយូរៗទៅវាអស់សាំងយ៉ាងណាជី ជីវិតយើងនឹងយូរយូរទៅវាខ្សោយបុណ្យយើងតើយើងត្រូវធ្វើបុណ្យថែមបើមិនចឹងទេដូចដើមឈើដែលវាអស់ជាតិអស់ជើវាផ្លែផ្កាវាទូចទូចវាក្តាប់វាក្តៀបបានផលតិចចឹងវាយើងឆ្លៀតពេលធ្វើអំពើល្អគោរពប្រណិប័តឪពុកម្ដាយធ្វើទានថ្វាយផ្កាសមាធិស្ដាប់ធម៌ធ្វើចិត្តឲ្យជ្រះថ្លាមានមេត្តាកុំមួម៉ៅក្តៅក្រហាយខឹងស្អប់ចំណែនបណ្ដឹងប្រជែងឆ្លោះប្រកែកជេរបតិចផ្ដាសានឹករឿងដែលក៏នាំឲ្យមួម៉ៅសៅមងចិត្តអស់អានឹងដូចវាហួតហែងប៉ុនប៉ុនវាមានហើយនឹងក៏ពេលខ្លះប្រើមិនបានដោយសារចិត្តយើងវាមួម៉ៅសៅមងទៅប៉ុនវាមិនងាយឲ្យផលអានឹងឧបមាដូចថាដើមឈើនឹងវាខ្សត់ទឹកឲ្យភ្លើងឆេះទៅចឹងដែលថាប៉ុនយើងតិចយើងមួម៉ៅក្តៅក្រហាយហ្នឹងអញ្ចឹងវាមានផលផ្លែផ្កាយល្អជីវិតហ្នឹងយើងទល់រៀនដូរចិត្តដូរអារម្មណ៍ដូរការគិតរៀនមកធ្វើអំពើល្អប៉ុនកសលបោះជ្រះវត្តវាសម្អាតពុទ្ធរូបថ្វាយផ្កាដាក់បាតចែកទៀនព្រលឹមឡើងធ្វើបន់រឿយរឿយបន្តិចបន្តិចប្រចាំថ្ងៃកុំឲ្យយើងចាំ4 10 20ឆ្នាំជួនកាលមួយជីវិតធ្វើបន់ចែក4បានម្ដងខាតទៅយូរពេកបន់ត្រូវធ្វើប្រចាំថ្ងៃដូចយើងព្រោះព្រមស្រោចតំណាំតំណោចយើងអញ្ចឹងបើមិនអញ្ចឹងក្រៀមស្វិតជីវិតនឹងរកទៅចេះទៅខោចទៅខោចទៅវាបានដាក់ទឹកដាក់ជីព្រោះព្រំជីវិតនឹងឲ្យវាស្រស់ពេលនិយាយពីរឿងជាគៀងវិញវាអស់ប្រេងខ្សេវខ្សេវទៅរកវាលេងបានមួម៉ៅសៅហ្មងហួតកាន់តែខ្លាំងអានឹងឧបមាដូចថាទឹកតិចហើយខែក្តៅទៀតចឹងតើគឺថារើមរះអំពីបាបឬក៏ថាវិវវល់វក់ហ្នឹងគឺត្រូវឆ្លៀតពេលធ្វើបុណ្យឲ្យចិត្តជ្រះថ្លាអានឹងទើបបានចម្រើនត្រឡប់មកវិញបើមិនចឹងទេវាដួលវាដេកវាបាក់ស្រុតបាក់ស្រឹបទៅមួម៉ៅសៅហ្មងបុណ្យចាស់នោះក៏មិនសូវមានបុណ្យថ្មីនេះក៏មិនសូវបានធ្វើវាដុនដាបទាំងផ្លូវកាយផ្លូវចិត្តចឹងហ៊ានធ្វើចិត្តឲ្យជ្រះថ្លាស្ដាប់ធម៌ឲ្យមានសមាធិប្រឹងធ្វើអំពើល្អនឹងយើងធ្វើឲ្យជីវិតនឹងបានស្រស់ឡើងតិចម្ដងតិចម្ដងចង់មិនសូវមានវិបត្តិក្នុងជីវិតទេយើងអ្នកម្នាក់កើតមកនោះវាមានស្ពាយសេចក្តីទុក្ខមកជាមួយសេចក្តីទុក្ខផ្លូវកាយផងសេចក្តីទុក្ខផ្លូវចិត្តផងសេចក្តីទុក្ខផ្លូវកាយឈឺចុកចាប់បញ្ហានេះសុខភាពនេះនោះអីចឹងទៅគាត់មិនបានរៀងរៀងខ្លួនប៉ុន្តែសេចក្តីទុក្ខផ្លូវចិត្តដែលថាធ្វើឲ្យយើងហត់នឿយជាងផ្លូវកាយហ្នឹងគឺនៅពេលដែលយើងអោបកសោបរឿងរ៉ាវច្រើនពេកមិនចេះទម្លាក់រឿងពីអតីតដែលកើតរួចមកហើយក៏នៅសោកសៅនៅស្ដាយសំណោះអាឡោះអាល័យឬក៏វបដិសារីស្ដីបន្ទោសអាហ្នឹងក៏នាំឲ្យចិត្តហ្នឹងវាហត់ដែរយើងអត់អនុញ្ញាតឲ្យរឿងហ្នឹងរលត់ទៅយើងនៅតែស្ពាយសេចក្តីទុក្ខហ្នឹងតាមខ្លួនអត់កំណត់ដឹងថាវាបានកើតរួចទៅហើយទោះជាយើងយំសោកក៏វាអត់បានរឿងហ្នឹងត្រឡប់មកវិញដែររៀនកំណត់ដឹងថាវាជាការពិតអញ្ចឹងហើយត្រូវទទួលស្គាល់ហើយត្រូវដោះស្រាយហើយរៀនបើកទំព័រថ្មីរៀនធ្វើដំណើរទៅមុខកុំឲ្យវាជាប់នៅក្នុងគុកអតីតកាលឬក៏អ្នកខ្លះហត់នឿយដោយសារការភ័យព្រួយទៅក្នុងរឿងអនាគតបារម្ភខ្លាចចេះខ្លាចចុះគិតបង្កើតរឿងនាំឲ្យសោកសៅតាមផ្លូវចិត្តពិបាកចិត្តពេកដេកមិនលក់បក់មិនលហើយញ៉ាំបាយមិនឆ្ងាញ់កើតជាវិបត្តិក្នុងផ្លូវចិត្តអញ្ចឹងវាហត់ទាំងសងខាងហត់ក្នុងរឿងអតីតផងហត់ក្នុងរឿងអនាគតផងហើយត្រូវប្រឈមមុខនឹងបញ្ហាបច្ចុប្បន្នរកស៊ីទទួលទានចំណេញខាតអ្នកនេះនិយាយថាចេះស្ដីបន្ទោសបណ្ដឹងប្រជែងដល់អញ្ចឹងវាធ្ងន់អត់ព្រមទម្លាក់ខ្លះអញ្ចឹងដើម្បីកុំឲ្យវាហត់នឿយខ្លាំងយើងរៀនឈរនៅក្នុងអំពើល្អរៀនទទួលខុសត្រូវក្នុងជីវិតថាអ្វីដែលកើតឡើងដំណើរជីវិតរបស់ខ្ញុំគឺវាអញ្ចឹងវាខុសគេខុសគេអញ្ចឹងគេជួបរឿងរបស់គេខ្ញុំជួបរឿងរបស់ខ្ញុំមនុស្សលើផែនដីនេះជួបរឿងខុសគ្នាទាំងអស់អត់មានអ្នកណាដូចអ្នកណាទេហើយត្រូវតាំងខ្លួននៅក្នុងអំពើល្អគុណធម៌សីលធម៌អានឹងជាផ្លូវត្រូវហើយហើយអ្នកណាថាអញ្ចេះស្ដីចុះអានឹងយើងមិនអាចគប់ចិត្តគេបានទេបើយើងដើរគប់ចិត្តគេគ្រប់គ្នាក៏យើងហត់ដែរពីព្រោះគេមិនអាចត្រូវចិត្តយើងគ្រប់ពេលទេអញ្ចឹងយើងបំពេញតួនាទីបំពេញអំពើល្អតាំងខ្លួននៅក្នុងសេចក្តីព្យាយាមក្នុងកុសលធម៌ឲ្យល្អអាហ្នឹងយើងអត់សូវហត់មកនេះអ្នកណាគិតយ៉ាងណាថាយ៉ាងណាហ្នឹងជារឿងរបស់គេទៅចាស់បើថាគេជួយណែនាំយើងខ្វះខាតយើងអរគុណគេហើយបើថាជាពាក្យបើឈឺឌឺដងអាហ្នឹងតាមគេចាស់គេមិនសមបាបខ្លួនគេយើងមិនមែនរស់នៅនេះដើម្បីតែផ្គប់ចិត្តគេហ្នឹងអាហ្នឹងយើងប្រកាសជាហត់ដែរនិយាយនេះមិនបានន័យថាឲ្យយើងដាច់តំណាក់តំណងមិនខ្វល់ទេប៉ុន្តែត្រូវមានជំហរនៅក្នុងអំពើល្អនៅក្នុងគុណធម៌រៀនរស់នៅក្នុងកុសលធម៌វាស្រស់វាស្រាយវារីកវារាយយើងធ្វើប្រយោជន៍សម្រាប់ខ្លួនឯងផងធ្វើប្រយោជន៍សម្រាប់អ្នកដទៃផងអានឹងយើងបាន បុណ្យកុសលទាំងបច្ចុប្បន្នទាំងបរលោកហើយយើងអត់សូវហត់ទេអត់សូវហត់ទៅខ្វល់នឹងពាក្យសម្ដីគេនេះគិតពីខ្ញុំចេះគិតពីខ្ញុំចុះយើងខាត់គេបានហ្នឹងរៀនរៀនទម្លាក់សេចក្តីទុក្ខនិងរៀនទម្លាក់អកុសលហ្នឹងទើបយើងមិនសូវធ្ងន់ខ្លាំងមិនសូវហត់ខ្លាំងរឿងល្អរឿងអាក្រក់ម្នាក់ម្នាក់ត្រូវជួបរឿងរ៉ាវជាប្រចាំថ្ងៃរឿងខ្លះល្អរឿងខ្លះមិនល្អតាមផលកម្មរៀងៗខ្លួនរឿងល្អជាផលនៃកម្មល្អដែលអ្នកបានសាងមកចំណែករឿងអាក្រក់ជាផលនៃបាបកម្មដែលអ្នកបានធ្វើពីមុនមកដែរគ្មានអ្នកណាម្នាក់ជួបតែរឿងល្អរហូតមួយជីវិតនោះទេតែបើអ្នកខ្វះបញ្ញាអ្នកនឹងសោកសង្រេងខ្សឹកខ្សួលពេលជួបវិបត្តិបញ្ហាអ្វីមួយអ្នកគ្មានបញ្ញាកំណត់ដឹងថាអ្វីគ្រប់យ៉ាងកើតឡើងព្រោះហេតុគ្មានរឿងណាកើតឡើងដោយចៃដន្យនោះទេអ្នកមិនអាចបង្ខំឲ្យរឿងកើតតាមចិត្តអ្នកចង់នោះឡើយរឿងមិនល្អវាបានកើតរួចទៅហើយបើទោះបីអ្នកយំសោកបោកខ្លួនយ៉ាងណាក៏មិនអាចកែប្រែបានឡើយវាបានកន្លងហួសទៅហើយវាជាអតីតកាលទៅហើយបើអ្នកនៅតែរំលឹករំលើករឿងនោះដដែលដដែលចិត្តអ្នកនឹងសោកសៅសេចក្តីទុក្ខនឹងតាមលងបន្លាចអ្នកទៅមុខទៀតមិនខានអ្នកអាចយកវាជាមេរៀនចាត់ទុកថាវាជាផលនៃបាបចាស់ហើយពង្រឹងសមត្ថភាពផ្លូវចិត្តប្រឈមមុខដោះស្រាយដោយការទទួលខុសត្រូវខ្ពស់ការលះបង់ការហ៊ានប្រឈមមុខជាសិលធម៌ខ្ពស់ក្នុងជីវិតពេលខ្លះអំពើល្អដែលអ្នកធ្វើពេលបច្ចុប្បន្នក៏អាចជួយជ្រោមជ្រែងអ្នកឲ្យបានប្រសើរឡើងវិញបើអ្នកខិតខំមិនគេចវេះមានសេចក្តីអត់ធ្មត់រៀនកំណត់ដឹងថារឿងល្អរឿងអាក្រក់សរសើរនិន្ទាចំណេញខាតសុខទុក្ខជារឿងធម្មតាក្នុងលោកតែងកើតឡើងចំពោះមនុស្សគ្រប់ៗគ្នាសូមកុំផ្ញើសេចក្តីសុខទុក្ខនៅលើរឿងរ៉ាវខាងក្រៅទាំងអស់នោះពេកអីបើវាបានល្អចាត់ទុកថាវាជាផលបុណ្យបើវាមិនបានល្អទេក៏ត្រូវតែហ៊ានប្រឈមហើយដោះស្រាយទៅគ្រប់យ៉ាងជាអនត្តាមិនអាចបង្គាប់បញ្ជាបានឡើយនិយាយពីមនុស្សយើងម្នាក់ម្នាក់នឹងមានទុក្ខច្រើនណាស់រៀងៗខ្លួនទុក្ខផ្លូវកាយទុក្ខផ្លូវចិត្តទុក្ខរឿងជីវភាពទុក្ខគ្រួសារបញ្ហាគ្រប់សពហើយគិតឲ្យវែងឆ្ងាយទៅថាយើងទាំងអស់គ្នាហែលនៅក្នុងសមុទ្រទុក្ខក្នុងសង្សារវដ្តគ្រប់គ្នានឹងកើតចាស់ជឺស្លាប់យំយែកព្រាត់ប្រាសសេចក្តីទុក្ខនឹងច្រើនអត់គណនាហើយម្នាក់ម្នាក់ប្រាថ្នារួចផុតពីទុក្ខចង់បានសេចក្តីសុខជាងយើងគួរមានចិត្តមេត្តាដល់សេចក្តីស្រឡាញ់ការរាប់អានទឹកចិត្តអាណិតដល់សព្វសត្វទាំងអស់យើងមានពេលមករយៈពេលខ្លីទេមករស់នៅលើពិភពលោកបន្តិចទៅយើងត្រឡប់ទៅវិញហើយយើងមិនគួរនឹងចងគំនុំបង្កើតកម្មពៀវរាស្អប់គ្នានៅក្នុងពេលបច្ចុប្បន្ននេះទេពីព្រោះចុងក្រោយទៅយើងអត់មានស្ពាយរបស់អីទៅបានទេទោះជាមានទ្រព្យមានសម្បត្តិមានយសមានស័ក្តិប៉ុណ្ណាក៏អត់អាចយកទៅបានទេមានតែបុណ្យបាបដែលយើងខំសំបាបដែលយើងធ្វើហ្នឹងវាទៅជាមួយយើងហើយទៅឯកោមិនមានអ្នកណាជូនដំណើរអីទេយ៉ាងច្រើនគេជូនត្រឹមមានបូជាសពប៉ុណ្ណឹងហើយយើងទៅតែឯងស្ពីបុណ្យស្ពីបាបទៅជាមួយអញ្ចឹងយើងលើកចិត្តលើកខ្លួននឹងឲ្យខ្ពស់កុំឲ្យមានចិត្តនឹងកំហឹងគុំគួនស្អប់ជានិវរណៈធម៌ជាធម៌រារាំងយើងមិនឲ្យអភិវឌ្ឍបញ្ញាឲ្យបានខ្ពស់និងចម្រើនបុណ្យចម្រើនកុសលហើយរៀបចំចិត្តគំនិតឲ្យស្រស់ថ្លានឹងបានធ្វើដំណើរទៅព្រះនិព្វានអីទៅវានៅថាចងកម្មចងពៀគ្នាវិលវល់ចង់ឈ្នះចង់ចាញ់គ្នាអញ្ចឹងទៅយើងរៀនសម្លឹងមើលថាគ្រប់គ្នារួមទាំងយើងផងសិតតែចង់បានសុខអត់ចង់បានទុក្ខទេអញ្ចឹងយើងជួយតាមលទ្ធភាពដែលយើងជួយបានប៉ុន្តែអ្នកខ្លះយើងជួយហើយក៏សប្បាយចិត្តអ្នកខ្លះយើងជួយហើយគេមិនដឹងថាយើងជួយគេគិតថាយើងខុសយើងអាក្រក់ទៀតក៏មានយើងលើកចិត្តឲ្យខ្ពស់ទៀតថងហ្នឹងតាសត្វលោកហ្នឹងវាអញ្ចឹងមានជនជាកតញ្ញូដឹងនៅឧបការៈគុណដែលគេធ្វើនិងបុគ្គលដែលជាអកតញ្ញូអត់ចេះដឹងគុណដឹងស្រ័យអីទេជាអន្តបុទជនមុខពីលតែហើយយើងប្រកាន់អត់កើតទៀតដោយសារសត្វលោកហ្នឹងវាអញ្ចឹងយើងវាមានតែអាណិតថាពេលមាន ភាពអកតញ្ញូនៅក្នុងខ្លួនច្រើនទៅវាកើតទុកទោមនស្សកម្មពៀកើតជាតិមុខជាតិក្រោយគាត់ទៅជួបប្រសពធ្វើល្អដាក់គេគេធ្វើអាក្រក់ដាក់គាត់វិញអីចឹងវិលវល់អញ្ចឹងយើងមើលសត្វលោកហ្នឹងដោយវិយចក្ខុនៅក្នុងភាសាធម៌លោកហៅថាភ្នែកគឺសេចក្តីស្រឡាញ់កុំឲ្យដោយទោសចក្ខុភ្នែកគឺកំហឹងយើងសម្លឹងឃើញថាសត្វលោកមានទុកច្រើនហើយអ្វីដែលយើងជួយបានយើងជួយហើយបើគេដឹងក៏ដឹងតែជាបុណ្យរបស់គេបើគេមិនដឹងទេអានឹងយើងធ្វើបុណ្យហូចใจយើងអត់មានចិត្តប្រកាន់ទូមនោះជាមួយអានឹងយើងមិនសូវកាត់ទុកជាសរុបមកថាយើងរស់នៅជាមួយប្តីប្រពន្ធកូនធ្វើការមួយមិត្តភ័ក្តិរស់នៅជាមួយនឹងសង្គមហ្នឹងយើងសម្លឹងយើងសម្លឹងមើលទៅឃើញថាសពសត្វទាំងអស់សតតែមានសេចក្តីទុក្ខរួមទាំងយើងផងអញ្ចឹងយើងរៀនចម្រើនមេត្តាចម្រើនករុណាចម្រើនការរាប់អានសេចក្តីស្រឡាញ់បំណងចង់ឲ្យសពសត្វទាំងអស់បានសេចក្តីសុខរួចផុតពីទុក្ខមិនមានគំនុំគុំគួនស្អប់អីចងពៀទេពីព្រោះយើងមើលឃើញហើយពៀវេរាហ្នឹងវានាំឲ្យកើតទុក្ខវិលវល់ក្នុងសង្សារវដ្តហ្នឹងវែងឆ្ងាយអញ្ចឹងយើងរៀនចម្រើនមេត្តាយើងអត់សូវមានសត្រូវចិត្តរបស់យើងនឹងវាស្ងប់ល្អយើងអត់មានអត់សូវមានទុក្ខក្នុងចិត្តហើយយើងអត់មានកម្មពៀវេរាទៅពេលខាងមុខទៀតយើងម្នាក់កើតមកនោះវាមានស្ពាយសេចក្តីទុក្ខមកជាមួយសេចក្តីទុក្ខផ្លូវកាយផងសេចក្តីទុក្ខផ្លូវចិត្តផងសេចក្តីទុក្ខផ្លូវកាយជឺចុកចាប់បញ្ហានេះសុខភាពនេះនោះអីចឹងទៅគាត់មិនបានរៀងៗខ្លួនប៉ុន្តែសេចក្តីទុក្ខផ្លូវចិត្តដែលថាធ្វើឲ្យយើងហត់នឿយជាងផ្លូវកាយហ្នឹងគឺនៅពេលដែលយើងអោបកសោបរឿងរ៉ាវច្រើនពេកមិនចេះទម្លាក់រឿងពីអតីតដែលកើតរួចមកហើយក៏នៅសោកសៅនៅស្ដាយសំណោះអាឡោះអាល័យឬក៏វបដិសារីស្ដីបន្ទោសអាហ្នឹងក៏នាំឲ្យចិត្តហ្នឹងវាហត់ដែរយើងអត់អនុញ្ញាតឲ្យរឿងហ្នឹងរលត់ទៅយើងនៅតែស្ពាយសេចក្តីទុក្ខហ្នឹងតាមខ្លួនអត់កំណត់ដឹងថាវាបានកើតរួចទៅហើយទោះជាយើងយំសោកក៏វាអត់បានរឿងហ្នឹងត្រឡប់មកវិញដែររៀនកំណត់ដឹងថាវាជាការពិតអញ្ចឹងហើយយើងត្រូវទទួលស្គាល់ហើយត្រូវដោះស្រាយហើយរៀនបើកទំព័រថ្មីរៀនធ្វើដំណើរទៅមុខកុំឲ្យវាជាប់នៅក្នុងគុកអតីតកាលឬក៏អ្នកខ្លះហត់នឿយដោយសារការភ័យព្រួយទៅក្នុងរឿងអនាគតបារម្ភខ្លាចចេះខ្លាចចុះគិតបង្កើតរឿងនាំឲ្យសោកសៅតាមផ្លូវចិត្តពិបាកចិត្តពេកដេកមិនលក់បក់មិនលហើយញ៉ាំបាយមិនឆ្ងាញ់កើតជាវិបត្តិក្នុងផ្លូវចិត្តអញ្ចឹងវាហត់ទាំងសងខាងហត់ក្នុងរឿងអតីតផងហត់ក្នុងរឿងអនាគតផងហើយត្រូវប្រឈមមុខនឹងបញ្ហាបច្ចុប្បន្នរកស៊ីទទួលទានចំណេញខាតអ្នកនេះនិយាយថាចេះស្ដីបន្ទោសប៉ុណ្ណឹងប្រជែងដល់អញ្ចឹងវាធ្ងន់អត់ព្រមទម្លាក់ខ្លះអញ្ចឹងដើម្បីកុំឲ្យវាហត់នឿយខ្លាំងយើងរៀនឈរនៅក្នុងអំពើល្អរៀនទទួលខុសត្រូវក្នុងជីវិតថាអ្វីដែលកើតឡើងដំណើរជីវិតរបស់ខ្ញុំគឺវាអញ្ចឹងវាខុសគេខុសគេអញ្ចឹងគេក៏ជួបរឿងរបស់គេខ្ញុំជួបរឿងរបស់ខ្ញុំមនុស្សលើផែនដីនេះជួបរឿងខុសគ្នាទាំងអស់អត់មានអ្នកណាដូចអ្នកណាទេហើយត្រូវតាំងខ្លួននៅក្នុងអំពើល្អគុណធម៌សីលធម៌អានឹងជាផ្លូវត្រូវហើយហើយអ្នកណាថាអញ្ចេះស្ដីចុះអានឹងយើងមិនអាចគប់ចិត្តគេបានទេបើយើងដើរគប់ចិត្តគេគ្រប់គ្នាក៏យើងហត់ដែរពីព្រោះគេមិនអាចត្រូវចិត្តយើងគ្រប់ពេលទេអញ្ចឹងយើងបំពេញតួនាទីបំពេញអំពើល្អតាំងខ្លួននៅក្នុងសេចក្តីព្យាយាមក្នុងកុសលធម៌ឲ្យល្អអាហ្នឹងយើងអត់សូវហត់មកនេះអ្នកណាគិតយ៉ាងណាថាយ៉ាងណាហ្នឹងជារឿងរបស់គេទៅចាស់បើថាគេជួយណែនាំយើងខ្វះខាតយើងអរគុណគេហើយបើថាជាពាក្យប្រឈឺឬដងហ្នឹងតាមគេចាស់គេមិនសមបាបខ្លួនគេយើងមិនមែនរស់នៅនេះដើម្បីទៅគប់ចិត្តគេហ្នឹងអាហ្នឹងយើងប្រកាសជាហត់ដែរនិយាយនេះមិនបានន័យថាឲ្យយើងផ្ដាច់ទំនាក់ទំនងមិនខ្វល់ទេប៉ុន្តែត្រូវមានជំហរនៅក្នុងអំពើល្អនៅក្នុងគុណធម៌រៀនរស់នៅក្នុងកុសលធម៌វាស្រស់វាស្រាយវារីករាយយើងធ្វើប្រយោជន៍សម្រាប់ខ្លួនឯងផងធ្វើប្រយោជន៍សម្រាប់អ្នកដទៃផងអានឹងយើងបានបុណ្យកុសលទាំងបច្ចុប្បន្នទាំងបរលោកហើយយើងអត់សូវហត់ទេអត់សូវហត់ទៅខ្វល់នឹងពាក្យសម្ដីគេនេះគិតពីខ្ញុំចេះគិតពីខ្ញុំចុះយើងខ្វាត់គេបានទេហ្នឹងរៀនទម្លាក់សេចក្តីទុក្ខហ្នឹងរៀនទម្លាក់អកុសលហ្នឹងទើបយើងមិនសូវធ្ងន់ខ្លាំងមិនសូវហត់ខ្លាំងអ្នកខ្លះដែលមិនសប្បាយចិត្តនឹងយើងបើទោះជាយើងធ្វើល្អធ្វើត្រូវប៉ុណ្ណាក៏មើលមិនឃើញដែរគេចាត់ទុកថាវាអត់មានជារឿងសំខាន់អីចឹងទៅ អាហ្នឹងវាអាចថាដោយសារយើងមានកម្មពៀវរាជាមួយយើងមានបាបធ្លាប់មើលងាយមើលថោកគេពីអតីតជាតិមកឬក៏យើងប៉ះពាល់ផលប្រយោជន៍គេឬក៏គេមានចិត្តចំណែននឹងទាខាងស្អប់ទៅក៏គេមើលមិនឃើញដែរអំពើល្អរបស់យើងហ្នឹងហើយនឹងយើងទៅខាត់គេមិនបានទេហើយបើយើងទៅអង្គុយផ្គប់ចិត្តគេឲ្យសួរទៅហេតុអីហេតុអីអាហ្នឹងយើងបានពិបាកចិត្តថែមតួនាទីរបស់យើងយើងបំពេញឲ្យអស់ពីសមត្ថភាពភារកិច្ចការប្រកបត្រូវហើយរក្សាកាយវិការរបស់យើងសមរម្យទន់ភ្លន់មានសិលធម៌ល្អហើយមានចិត្តនឹងថឹងមិនមានគំនុំគុំគួនស្អប់និយាយអាក្រក់ខឹងឬក៏ទុសរាយធ្វើឲ្យចិត្តនឹងវាខ្ពស់កុំឲ្យធ្លាក់ដោយសារពាក្យសម្ដីឬក៏កាយវិការទង្វើរបស់អ្នកដទៃធ្វើឲ្យយើងលែងចង់ធ្វើល្អទៀតដោយសារគេថាឬក៏ដោយសារគេគិតអញ្ចឹងយើងខាតអញ្ចឹងយើងគិតថាមនុស្សក្នុងលោកនេះវាមានអញ្ចឹងវាមានអ្នកដែលសប្បាយចិត្តនឹងអ្នកដែលមិនសប្បាយចិត្តនឹងអ្នកដែលធ្វើជាសប្បាយចិត្តនឹងអ្នកតាមពិតគេមិនសប្បាយចិត្តហើយវាជារឿងធម្មតាអញ្ចឹងនៅជាតិណាក៏អញ្ចឹងនៅប្រទេសណាក៏អញ្ចឹងកន្លែងធ្វើការណាក៏អញ្ចឹងអញ្ចឹងត្រឡប់មកវិញគឺវានៅទៅលើយើងដដែលទេថាយើងគាត់ចិត្តមនុស្សមិនត្រូវទេខ្ញុំមានជំហរមួយខ្ញុំធ្វើការងារខ្ញុំបំពេញភារកិច្ចខ្ញុំរក្សាខ្លួនខ្ញុំឲ្យល្អហ្នឹងជាបុណ្យកុសលដែលអាចជួយការពារយើងនឹងឲ្យបានខ្ពង់ខ្ពស់កុំឲ្យយើងទុនជ្រាយដែរយើងគ្រាន់តែគេមើលរំលងបន្តិចគ្រាន់តែគេមិនឲ្យតម្លៃបន្តិចទៅខូចទឹកចិត្តបាក់ទឹកចិត្តតុកសិចលែងចង់ធ្វើអីឈប់ធ្វើល្អអាហ្នឹងយើងចាញ់គេគេកំពុងតែចង់ឲ្យយើងអន់ផងហើយដល់ពេលយើងឈប់ធ្វើល្អយើងអន់តាមគេចង់មែនអញ្ចឹងយើងកំណត់ដឹងថាយើងគ្រប់គ្នានេះវាមានកម្មពៀវរាខ្លះគេមិនសូវចូលចិត្តយើងដោយសារយើងមានបាបកម្មពីអតីតណាមួយសូម្បីថាព្រះសម្មាសម្ពុទ្ធល្អប៉ុណ្ណឹងហើយมันមានទាស់ដោយកាយដោយវាចាដោយចិត្តវាមិននៅមានគេស្អប់ហើយព្រះណាទៅខាត់គេបានហើយព្រះល្អអត់មានកន្លែងទាស់ទៅហើយនៅតែមានគេមិនពេញចិត្តអញ្ចឹងយើងអត់ជាតូចចិត្តទូមនុស្សអីខ្លាំងពេកនឹងរឿងថាគេមិនមើលមិនឃើញគេមិនឲ្យតម្លៃទេប្រឹងធ្វើល្អពេកនៅក្នុងដុំថ្មបាតដាក៏គេកាប់កោះកាយយកមកដែរឲ្យតែវាមានតម្លៃមែនឲ្យតែយើងជាមនុស្សល្អពិតប្រាកដមែនអត់ខ្វះអ្នកត្រូវការទេយើងកុំចាញ់ពាក្យគេថាហើយយើងឈប់ធ្វើជាមនុស្សល្អយើងឈប់ធ្វើជាមនុស្សក្របពេចអានឹងទៅជាមនុស្សដុំដីដុំថ្មដុំអាចគូទៅវាលែងមានន័យយើងឈប់ធ្វើល្អហើយយើងខ្លាចជាមនុស្សលែងមានតម្លៃយើងរក្សាតម្លៃខ្លួនកុំទម្លាក់តម្លៃខ្លួនដោយសារពាក្យសម្ដីរបស់អ្នកដទៃដំណើរជីវិតយើងដូចជិះឡានយើងជិះយូរៗទៅវាអស់សាំងយ៉ាងណាជីវិតយើងនឹងយូរៗទៅវាខ្សោយបុណ្យយើងតើយើងត្រូវធ្វើបុណ្យថែមដល់អញ្ចឹងនេះដូចដើមឈើដែលវាអស់ជាតិអស់ជើវាផ្លែផ្កាវាទូចទូចវាក្តឹបវាក្តៀបបានផលតិចចឹងបើយើងឆ្លៀតពេលធ្វើអំពើល្អគោរពប្រណិប័តឪពុកម្ដាយធ្វើទានថ្វាយផ្កាសមាធិស្ដាប់ធម៌ធ្វើចិត្តឲ្យជ្រះថ្លាមានមេត្តាកុំមួម៉ៅក្តៅក្រហាយខឹងស្អប់ចំណែនបណ្ដឹងប្រជែងឆ្លោះប្រកែកជេរបតិចផ្ដាសានឹករឿងដែលវានាំឲ្យមួម៉ៅសៅមងចិត្តអស់អានឹងដូចវាហួតហែងប៉ុនប៉ុនវាមានហើយនឹងក៏ពេលខ្លះប្រើមិនបានដោយសារចិត្តយើងវាមួម៉ៅសៅមងទៅប៉ុនវាមិនងាយឲ្យផលអានឹងឧបមាដូចថាដើមឈើនឹងវាខ្សត់ទឹកឲ្យភ្លើងឆេះទៅចឹងដែលដូចថាប៉ុនយើងតិចយើងមួម៉ៅក្តៅក្រហាយហ្នឹងដល់អញ្ចឹងវាមានផលផ្លែផ្កាយល្អជីវិតហ្នឹងយើងទល់រៀនដូរចិត្តដូរអារម្មណ៍ដូរការគិតរៀនមកធ្វើអំពើល្អប៉ុនកុសលបោះជ្រះវត្តវាសម្អាតពុទ្ធរូបថ្វាយផ្កាដាក់បាតចែកទៀនព្រលឹមឡើងធ្វើបន់រឿយៗបន្តិចបន្តិចប្រចាំថ្ងៃកុំឲ្យយើងចាំ4 10 20ឆ្នាំជួនកាលមួយជីវិតធ្វើបន់ចែក4 5ដងខាតទៅយូរពេកបន់ត្រូវធ្វើប្រចាំថ្ងៃដូចយើងព្រោះព្រមស្រោចតំណាំតំណោចយើងអញ្ចឹងបើមិនអញ្ចឹងក្រៀមស្វិតជីវិតហ្នឹងរហទៅចេះទៅខោចទៅខោចទៅវត្តបានដាក់ទឹកដាក់ជីព្រោះព្រំជីវិតហ្នឹងវាស្រស់ពេលនិយាយពីរឿងចង្គៀងវិញវាអស់ប្រេងខ្សែវខ្សែវទៅរកវាលែងបានមួម៉ៅសៅហ្មងហួតកាន់តែខ្លាំងអាហ្នឹងឧបមាដូចថាទឹកតិចហើយខែក្តៅទៀតចឹងថាដូចថារើមរះអំពីបាបឬក៏ថាវិវវល់វក់ហ្នឹងគឺត្រូវឆ្លៀតពេលធ្វើបុណ្យឲ្យចិត្តជ្រះថ្លាអាហ្នឹងទើបបានចម្រើនត្រឡប់មកវិញបើមិនចឹងទេវាដួលវាដេកវាបាក់ស្រុតបាក់ស្រឹបទៅមួម៉ៅសៅហ្មងបុណ្យចាស់នោះក៏មិនសូវមានបុណ្យថ្មីនេះក៏មិនសូវបានធ្វើវាដុនដាបទាំងផ្លូវកាយផ្លូវចិត្តចឹងហ៊ានធ្វើចិត្តឲ្យជ្រះថ្លាស្ដាប់ធម៌ឲ្យមានសមាធិប្រឹងធ្វើអំពើល្អនឹងយើងធ្វើឲ្យជីវិតនឹងបានស្រស់ឡើងបន្តិចម្ដងបន្តិចម្ដងចឹងមិនសូវមានវិបត្តិក្នុងជីវិតទេ ជាប្រចាំថ្ងៃបើយើងរៀនធ្វើបុណ្យធ្វើបុណ្យហ្នឹងបានដល់ការធ្វើល្អការធ្វើទានការគោរពរតនត្រ័យការដាក់បាតការផ្សាយមេត្តាការធ្វើសមាធិអំពើល្អជារឿយៗប្រចាំថ្ងៃអ្នកហ្នឹងឈ្មោះថាបានសំបុណ្យប្រចាំថ្ងៃហើយបុណ្យកុសលហ្នឹងជាហេតុនៃសិរីសួស្តីជីវិតហ្នឹងបានចម្រុងចម្រើនរឿយៗទៅបុណ្យកុសលរបស់យើងហ្នឹងដូចឡានសាំងនៅក្នុងឡានអញ្ចឹងយូរៗទៅវាខ្សោយទៅឬក៏លុយនៅក្នុងកង់យើងប្រើយូរៗទៅវាចេះតែអស់ទៅអស់ទៅអញ្ចឹងចាំបាច់ត្រូវបន្ថែមបុណ្យហ្នឹងរឿយៗហើយត្រូវបន្ថែមប្រចាំថ្ងៃទៀតហើយម្នាក់ម្នាក់ត្រូវធ្វើរៀងៗខ្លួនងើបឡើងត្រូវរៀនធ្វើបុណ្យឧទាហរណ៍ថាថ្វាយគុំព្រះនឹកដល់គុណមេដាបិតាផ្សាយមេត្តាធ្វើចិត្តឲ្យស្ងប់ស្ដាប់ធម៌ឬក៏ដាក់បាតឬក៏ថ្វាយផ្កាចំពោះព្រះពុទ្ធអង្គលើកដៃប្រណម្យចំពោះឪពុកម្ដាយឧទាហរណ៍គាត់ស្លាប់ទៅអញ្ចឹងយើងសន្សំទឹកចិត្តល្អទឹកចិត្តជ្រះថ្លាទឹកចិត្តរីករាយហ្នឹងរឿយៗអាហ្នឹងជីវិតអ្នកហ្នឹងបានចម្រើនទៅមុខក៏រឿយៗដែរបើយើងមិនបានពិចារណាទៅយើងដកលុយនៅក្នុងកងចាស់នឹងចាយចាយចាយបុណ្យហ្នឹងក៏ខ្សោយទៅខ្សោយទៅខ្សោះទៅខ្សោះទៅរកអីមិនសូវបានហើយឆាប់មួម៉ៅក្តៅក្រហាយទៀតអញ្ចឹងជាប្រចាំជារឿយៗគួរតែសួរខ្លួនឯងថាថ្ងៃហ្នឹងអញបានធ្វើល្អអីខ្លះធ្វើបុណ្យអីខ្លះដែលជាហេតុនៃសិរីសួស្តីបើបានធ្វើយើងសប្បាយចិត្តអូអញថ្ងៃនេះបានថ្វាយផ្កាអញបានដាក់បាតអញ